អញ្ញាតកបិទទោះប្រិមត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូវទៀតហើយបាទសំឡេងនៅអត្ថបទស្រង់ខ្លីៗចំនួន 2 ឆាប់ជាហើយចូលរៀនថ្នាក់ដល់ពីវិញមានចិត្តក្រោយធ្វើប្អូនស្រីបងទៀតបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយកញ្ញានារីវ័យក្មេងស្រស់ស្អាតម្នាក់បានទទួលមរណភាពទាំងវ័យក្មេងដែលធ្វើឲ្យបងប្រុសសាច់ញាតិឪពុកម្ដាយបានត្រឹមតែអសោកស្ដាយមិនគួរណាលាចាកលោកទាំងវ័យក្មេងបានទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី 2 តកតងនឹងតារាសិល្បៈមានចំណងជើងថាកញ្ញារឿនណានសម្ដែងមោទនភាព ក្រោយទទួលបានឱកាសពិសេសទៅទស្សនកិច្ចផ្ទាល់នៅសត្តវិមានប្រធានាធិបតីអាមេរិកវ៉ាវបាទប្រិមត្តបានទស្សនាក្នុងរុកថតហើយអតីតបវរកញ្ញាល្បីឈ្មោះគឺកញ្ញារិនណាតឃើញថាថ្មីថ្មីនេះទទួលបានការកោតសរសើរនិងចាប់អារម្មណ៍ខ្លាំងហើយត្រូវបានទៅទស្សនកិច្ចផ្ទាល់នៅសត្តវិមានបាទកន្លែងធានាធិបតីអាមេរិកនៅណា ណាប៉ាត់ជាលោយមែនតើតែចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅហេតុអីពេលនេះអូនទៅចោលបងប្អូនយើងអញ្ចឹងប្អូនសន្យាជាមួយបងថានឹងឆាប់ជាហើយចូលរៀនថ្នាក់ដល់ពីវិញមានចិត្តក្រោយធ្វើជាប្អូនស្រីបងទៀតនារីសៀតថ្ងៃទី 21 ខែមករាឆ្នាំ 2022នេះស្ត្រីម្នាក់បង្ហាញអារម្មណ៍សោកស្ដាយជាខ្លាំងចំពោះដំណឹងមរណភាពប្អូនស្រីរបស់ខ្លួន ដែលរូបនាងមានឈ្មោះដែលមានឈ្មោះថាហ៊ុនឃូស៊ីបានទទួលមរណភាពដោយរោគគីពីតសាច់កាចស៊ីសួតអស់មួយចំហៀងក្រោយសម្រាប់ព្យាបាលនៅមន្ទីរពេទ្យអរិយៈពេជ្រជាច្រើនថ្ងៃមកហើយប្រភពព័ត៌មានខាងលើពីគណនី Facebook ឈ្មោះថាជូលីលើបបានបង្ហោះសាររៀបរាប់ទាំងក្តីគ្រឿងក្រំថាប្អូនសន្យាជាមួយបងថានឹងឆាប់ជាហើយចូលរៀនថ្នាក់ទី 12 វិញហេតុអីពេលនេះអូនទៅចោលបងចោលបងប្អូនយើងអញ្ចឹងមកដល់ឥឡូវ20ឆ្នាំហើយ អូនលាបងប្អូនថាកូនទៅហើយសូមវិញ្ញាណក្ខន្ធប្អូនទៅកាន់ចុកតិភពមានចិត្តក្រោយធ្វើប្អូនស្រីបងទៀតប្អូនដ៏សានល្អរបស់បងប្រភពពីមិត្តភក្តិដែលមានគណនី Facebook ឈ្មោះថាទីណាបានលើកឡើងទាំងក្តីអាឡោះអាល័យបែបនេះថាឆ្នាំ 2015 រៀនជាមួយគ្នាឆ្នាំ 2020 យើងស្និទ្ធស្នាលគ្នាណាទោះមិនបានជួបដូចមុនក៏នៅសួរនាំគ្នាធម្មតា ទើបដឹងថាឈ្មោះឥឡូវស្លាប់បាត់ទៅហើយចូលទៅឲ្យបានសុខណាបាទប្រិមត្តនេះគឺតកតឹងនឹងករណីយុវតីវ័យក្មេងស្រស់ស្អាតម្នាក់បានទួមរណភាពទាំងហើយដោយសារតែជំងឺមហារីកបាទសាច់កាចណាសាច់កាចឈឺស្រួតបាទអស់មួយចំហៀងបាទប៉ិតជាធ្ងន់ធ្ងរមែនតើអញ្ចឹងបានថាជីវិតមិនទៀងបាទមើលមិនឃើញហើយខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពសូមអញ្ញាណខណ្ឌប្អូនស្រី ទៅកាន់សុគតិភពកំបីក្នុងទីឡើយអគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដានទៅអត្ថបទតកតងនឹងតារាសិល្បៈវិញម្ដងកញ្ញារឿនណាតសម្ដែងមោទនភាពក្រោយទទួលបានឱកាសពិសេសទៅទស្សនកិច្ចផ្ទាល់នៅសត្វតវិមានប្រធានាធិបតីអាមេរិកនំពេញចិត្តត្រីខ្មែរទី 1 ក្នុងនាមបវរកញ្ញាកម្ពុជាកញ្ញារឿនណាតបានសម្ដែងនៅមោទនភាពចំពោះខ្លួនយ៉ាងខ្លាំង ក្រោយទទួលបានឱកាសពិសេសទស្សនកិច្ចដោយផ្ទាល់សត្តវិមានរបស់ប្រធានាធិបតីអាមេរិករឿនណាតបានបង្ហោះរូបភាពជាច្រើនសញ្ញាអំឡុងពេលទស្សនកិច្ចនេះដោយអមជាមួយនឹងសាថានាងខ្ញុំពិតជាមានកិត្តិយសនិងមានមោទនភាពខ្លាំងមែនទែនក្នុងនាមជាកូនខ្មែរមួយរូបដែលមានឱកាសមកទស្សនកិច្ចនៅសត្តវិមានរបស់ប្រធានាធិបតីអាមេរិកនាងខ្ញុំពិតជាមិនហ៊ានសម័យថាខ្លួនឯងនឹងមកដល់ទីនេះ នឹងខ្ញុំសូមថ្លែងអំណរគុណឯកផ្ដល់កិត្តិយសឲ្យនាងខ្ញុំក្នុងនាមជាបវរកញ្ញាកម្ពុជាបានមកទស្សនកិច្ចនៅក្នុងទីកន្លែងដ៏អស្ចារ្យមួយនេះតាបងប្អូនចូលរួមទស្សនាទីកន្លែងដ៏ស្រស់ស្អាតក្នុងសេតវិមានរបស់ប្រធានាធិបតីអាមេរិកទាំងអស់គ្នាជាមួយគ្នានោះដែរអ្នកគ្រប់គ្រងកញ្ញារឿនណាតជាច្រើនបានសម្ដែងក្តីរំភើបចំពោះនាងផងដែរក្នុងពេលដែលម្នាក់ម្នាក់ក៏បានបង្ហាញក្តីស្រមៃ ចង់ទៅទស្សនាផ្ទាល់នៅទីកន្លែងមួយនេះដូចគ្នាជាការកត់សម្គាល់រឿនណាតបានចាក់ចេញទៅទឹកដីអាមេរិកក្នុងនាមជាបវរកញ្ញាកម្ពុជាក្នុងចំណោមបវរកញ្ញា3នាក់ផ្សេងទៀតដើម្បីចូលរួមគ្រប់គ្រងនិងទស្សនាដោយផ្ទាល់ការប្រកួតបវរកញ្ញាចក្រវាកម្ពុជាដែលបានចូលរួមប្រកួតលើទឹកដីមហាអំណាចមួយនេះ
ការប្រកួតបវរកញ្ញាកម្ពុជាលើឆាអន្តរជាតិនៅពេលនេះរឿងណាតក៏ដូចជាបវរកញ្ញាបីនាក់ផ្សេងទៀតក៏ឆ្លៀតឱកាសដើរលេងកំសាន្តតាមទីកន្លែងនេះលើទឹកដីអាមេរិកផងដែរនេះអំឡុងការប្រកួតរឿងណាតក៏ឆ្លៀតឱកាសខ្លីមួយស្កាត់ជួបនឹងអតីតបវរកញ្ញាអាមេរិកហើយរាប់អានគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងរូបនាងដែលធ្លាប់ចូលរួមប្រកួតដំណើរគ្នាបាទប្រិមិត្តនេះគឺតែកតឹងនឹងកញ្ញារៀនណាត គឺមានឱកាសពិសេសមែនតើដែលត្រូវបានផ្ដល់កិត្តិយសឲ្យទៅទស្សនកិច្ចផ្ទាល់នៅសត្វវិមាននោះណាបាទប៉ັດជាល្អមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះប៉ັດអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរនៅទីនេះបាទសំឡេងនៅអត្តបទដកស្រង់មកខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1 នារីត្រូវពេទ្យកាត់ពោះវៀនពេលនេះមានសុខភាពល្អប្រសើរហើយតែរងចាំរឿងមួយនេះទៀតទើបឡើងបារម្ភតើចាំរឿងអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយបងស្រីម្នាក់តែកាលពីកន្លងទៅបានទៅសម្រាប់ជាបាលនៅមន្ទីរពេទ្យដើមអង្ក្រងបាទផ្សារប្រៃតឹងណាហើយថាមានកូននៅក្នុងផ្ទៃរលូតបានស្លាប់នៅក្នុងពោះហើយគ្រូពេទ្យម្នាក់នោះបានបាទទារកនឹងចាញ់បាទដោយទាំងពោះវៀន រហូតដល់ប្អូនស្រីរងរបួសធ្ងន់ធ្ងរបាទស្ទើរស្លាប់ស្ទើររស់ទៅហើយឥឡូវនេះក្រោយពីបានទៅព្យាបាលនៅអាយទីក្រុងបាងកកប្រទេសថៃឃើញថាមានសុខភាពល្អប្រសើរប៉ុន្តែនៅចាំរឿងមួយទៀតបាទរឿងអីទៅបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2លោកយាយខំធ្វើដំណើរតាំងពីខេត្តជំរាបស្កាត់មកជួបលោកអុកញ៉ាទៀងវិចិត្រដើម្បីសុំកង់មួយឲ្យចៅ ប្រិមិត្តបានទស្សនាក្នុងរុកថតហើយឃើញថាលោកយាយម្នាក់បានធ្វើដំណើរយ៉ាងឆ្ងាយបាទពីខេត្តជៀមរាបបណ្ណោះដើម្បីជួបលោកអុកញ៉ាទេវិចិត្របាទសុំកង់មួយដើម្បីឲ្យចៅរបស់គាត់បាទនេះហើយទឹកចិត្តសម្រាប់ចៅណាបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅនារីត្រូវគ្រូពេទ្យកាត់ពោះវៀនពេលនេះមានសុខភាពល្អប្រសើរហើយតែរងចាំរឿងមួយនេះទើបឡើងប្រយុទ្ធបារម្ភ មហាជននិងអ្នកលេងប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានបង្ហាញក្តីត្រេកអរជាខ្លាំងហើយរំភើបចិត្តឡើងវិញពេលបានឃើញរីម្នាក់ដែលរងគ្រោះត្រូវបានគ្រូពេទ្យនៅមន្ទីរសម្រាប់ព្យាបាលនិងសង្ឃុបដើមអង្ក្រងផ្សារប្រៃអន្ទឹងសម្អាតទារកនៅក្នុងផ្ទៃអាយុ5ខែដោយមូលហេតុទារកបានឆ្លាក់ក្នុងផ្ទៃរហូតបណ្ដាលឲ្យកាត់ច្រឡំពោះវៀនថាជាទួងសុខគ្រោះថ្នាក់ធ្ងន់ធ្ងរបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកា
ដែលមានឈ្មោះថាអេវែលហុនធើញូបានបង្ហោះសារៀបរាប់ថាប្អូនស្រីដែលគ្រូពេទ្យកាត់ច្រឡំពោះវៀនសុខភាពគាត់ល្អប្រសើរជាងមុនហើយទុំជម្រាបថាគាត់មិនទាន់បានតបពោះវៀនដែលពេលត្រកយើងកាត់ច្រឡំវិញទេរងចាំការបរិច្ចាគពីប្រជាជនថៃមកខាងមន្ទីរពេទ្យដែលហេតុការណ៍ដ៏រត់ទុកខាងលើនេះបានកើតឡើងនៅមន្ទីរពេទ្យមួយកន្លែង មានឈ្មោះថាបន្ទីសម្រាប់ជាបាននិងសម្ភពដើមអង្ក្រងសារប្រៃតន្តឹងនៅតាមបណ្ដោយផ្លូវជាតិលេខ3នេះបើតាមការបញ្ជាក់ពីសាច់ញាតិជនក្នុងគ្រួសពេលជួបហេតុការណ៍ដ៏អាក្រក់ព្រោះជាទុកចិត្តគ្រូពេទ្យប្តីប្រពន្ធឈ្មោះថាសាវឿនបានបង្ហោះសាររៀបរាប់លើបណ្ដាញសង្គម Facebook ទាំងក្តីរន្ធត់ចិត្តថាប្រពន្ធចម្លាញ់បងអើយប្រពន្ធត្រូវតែប្រឹងតស៊ូក្រោកឡើងដើម្បីកូនស្រីយើងទោះបីអស់លុយប៉ុន្មានក៏ប្តីហ៊ានចំណាយដែរហើយតែប្រពន្ធខ្ញុំជាប្រពន្ធខ្ញុំជាមនុស្សល្អនិយាយដឹងខុសដឹងត្រូវចេះគ្រប់ចាស់ទុំចេះគិតគូរដល់ប្តីផ្ដល់តម្លៃឲ្យប្តីហេតុអ្វីបានជាពេទ្យឯងធ្វើដាក់ប្រពន្ធខ្ញុំដល់ថ្នាក់នេះបរិយាជាប្តីបានបន្ថែមថាប្រពន្ធរបស់គាត់កូនស្លាប់ក្នុងទីចិត
ហើយឥឡូវនេះមានសុខភាពល្អប៉ុន្តែនៅចាំតពោះវិញហើយរងចាំខាងថៃគេបរិច្ចាគពោះវិញឲ្យណាអគុណប្រិមិត្តសូមប្រជាប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតលោកយាយខំធ្វើដំណើរតាំងពីខេត្តសៀមរាបស្កាត់មកជួបលោកអុកញ៉ាទៀងវិចិត្រដើម្បីសុំកងមួយឲ្យចៅវីដេអូមួយត្រូវបានលោកអុកញ៉ាទៀងវិច
bằng hoa nơi lưu tổng qua Facebook rồi bỏ lúc phước áo nẹ bà bà bàn đánh dừng công miền ả rộm cực độc đồ chí khăn rút tay vì tàu nịp hồng đài bàn bằng hành bì giả cảm phép lục dây mà nét không thuộc đồng nào bì khai tìm riêp đàm bấy sát một chút lục ọc nhá hay grab xong bè đàm bấy xong con áo chạy mùi cường đó khuyên bì giả tàn đập hiệp rồi bỏ lục dây nịp dây riêp rõ giang cú áo cầm sọt nút lục ọc nhá chạch thó tiêu vị chất bàn xong ra chôn bạc tài càng lục dây trong luôn mùi bòn bì rồi đô la trong nay ai mùi rồi đô la tiết tục xong rạp cả thuộc đồng nào tất chất bà cọp đòi đầy mê ta chất thò rồi bà lục ọc nhà tì vị chất bàn thôi ai nẹ bà bà bàn đài dân cung Facebook chứ chán miễn ca rung chua chất chứ khlăng ai có lực tờ xá bì tất chất lục ọc nhà bà đòn hai bà đòn tiết ai nạc là tiết có bàn bình chanh bà tệ tha nẹ miễn nơi khai tìm riêp miễn trả ná tay lục dưới mình hình xong tê tay đòi xa tại bàn khớn chất sắp rõ rồi bà lục ọc nhà có bàn thôi ai lục dưới xong ra chất thôi đầm ná sạc một chút tại bà đòn bà ប្រិមត្តនេះគឺតេតើនឹងគួរឲ្យរំជួលចិត្តដែលលោកយាយបានសកាត់ពីខេត្តសៀមរាបម្ដងមកជួបលោកអុកញ៉ាទេវចិត្តដើម្បីសុំកងឲ្យចៅហើយលោកអុកញ៉ាក៏បានផ្ដល់ថាវិការបាទសម្រាប់ទិញកងផងដែរអគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទបាទខ្លីទាំងពីរនេះទូប្រិមត្តអ្នកស្ដាប់ជាទីមេត្រី